តែខ្ញុំទេមកគឺម៉ាក់ខ្ញុំអឺឆាប់មកគឺខ្ញុំពីបីថ្ងៃខ្ញុំមើលម្ដងផងមកសង្ស័យតែមករងថ្ងៃអូយខ្ញុំលុបចិនហើយនិយាយកូនមនុស្សយើងបើសិនតែយើងអត់មានការផ្អែមល្ហែមនៅព្រោះគេអត់ស្រឡាញ់ទេខ្ញុំប្រាប់ឲ្យថាថាអត់ស្រឡាញ់ខ្ញុំក៏បានដែរប្តីយើងក៏ដោយថាយើងប្តីទេអូនិយាយមិនដឹងច្បាស់ហើយអត់យល់ខ្ញុំរឹសច្បាស់ហើយអ្ហ៎ច្បាស់ច្បាស់ហើយអ្ហ៎អត់ទេអ្ហ៎អត់យល់អ្ហ៎អត់យល់ហត់អាយុប្រហែលក៏អត់យល់ដែរខ្ញុំ50ខ្ញុំងាប់ហើយខ្ញុំអាយុនៅយូរហើយខ្ញុំអាមនុស្សថាអាយុខ្លីនឹងអាយុវែងណាស់កូននិយាយមែនគុំរីក៏វាអត់អីអត់អីខ្ញុំលឹកឆ្នាំសម្រាប់ខ្លួនឯងបានហើយអឺមិនណាស់យូរមិនឈឺតែខ្លួននិយាយតែអត់សូវតែញ៉ាំបាយឈឺថ្មអីអូវាមិនបាក់ខ្ញុំខឹងយាយយាយក៏ទៅដូចនៅខ្ញុំខឹងបាក់អត់ចង់នៅយូរខ្ញុំអញ្ចឹងខ្ញុំឯងកើតមកក្នុងពោះម៉ាក់តែអញ្ចឹងខ្ញុំស្គាល់ណាស់ពេលដែលខ្ញុំបាក់មកខ្ញុំចង់ខឹងមកទេម៉ាក់មកកើតខ្ញុំមកតាម៉ាក់អត់មានបកកើតម៉ាក់មានហានទេម៉ាក់ញ៉ាំមីខ្ញុំក៏មិនដាច់ខ្ញុំជាប់ខ្ញុំក៏អត់ចង់ចូលដែរណាចូលមកទៅអីយ៉ាពេលដែលខ្ញុំចង់ចូលពេលខ្ញុំអត់ដឹងខ្លួនខ្ញុំតែបែរក៏ឡៃចូលមកក្នុងពោះម៉ាក់ពេលដែលខ្ញុំចង់កើតពេលណាម៉ាក់ចង់បានកូនស្រីណាដែលឆ្លាតឆ្លាតអូយស្អាតហើយត្រឹមត្រូវម៉ាក់ខ្ញុំចង់ខ្ញុំក៏មិនចង់កើតមកណាហើយមកកើតមកអាយុ50ចង់ស្លាប់ទៅវិញដែរកើតមកក្នុងពោះម៉ាក់តែអីចឹងខ្ញុំថាពេលដែលគេចង់កើតខ្ញុំនិយាយតាមិនតែកើតមកអ្នកផ្សេងកូនអូអត់មិនចង់កើតទេអ្នកផ្សេងអ្នកណាក៏មិនចង់កើតដែរបាក់អើអូយច្រឡំបាក់ណាស់បាក់មែនចាលេឡាក់លេឡាក់អីអីកំ plain អឺជាកំ plain អីគេជាងបាក់មីអឺជាងកំ plain បាក់មីស្គាល់បាក់មីអីមែនទេណាបងស្គាល់បាក់មីអូមកកត់ខ្ញុំកំ plain អាកំ plain មានថាខ្លាំងខ្លាយមែនអត់គឺតែខ្ញុំមិនខ្ញុំមិនកំ plain ណាខ្លាំងខ្លាយណាកំ plain ខ្លាំងខ្លះគេធ្វើកូនធ្វើអីហ្នឹងខ្លាំងខ្លាយមែនប៉ិតអូគេសំដែងសំដែងក៏តែខ្ញុំមិនសំដែងទេកាប៉ិតអូចាំមកដល់ស្គាល់មែនទេបងមិនដែរណាហាកូនថាស្គួតអូឈឺនោះស្គួតតែស្គួតគួយស្លាញ់អូឈឺនោះស្គួតគួយស្លាញ់អូឈឺបេះដូងអូម៉ាក់ញ៉ាំឡើយឈឺបេះដូងហេតុអីអត់ដឹងមានសង្សារចឹងចង់បានអីមើលចង់បានគេតេសួរតេអីមិនបានហងយកតាសាន់កុកធ្វើសង្សារតែអូយដាក់ញួរមានទឹកអប់ទឹកអប់មានអូនទឹកអប់អ៊ីមកដល់20 27អូនណាតើអមដល់27បងឯងយក3ដប60 60 3ដប60ថ្លៃបោះដុំណាសម្រាប់អ្នកយកទៅចាំងលក់បន្តវិញ3ដប60អូនបងប្រម៉ូសិនមួយខែម៉ាក់នឹងកូននិយាយមិនត្រូវគ្នាហ្នឹងហើយមិនត្រូវគ្នាទេនិយាយមិនដាច់ត្រូវទេបងទាំងក្រៅទាំងក្នុងឡាយទាំងក្រៅទាំងក្នុងឡាយខ្ញុំមកបើសិនឯងអាចខ្ញុំសុខចិត្តធ្វើកូនគាត់វិញនិយាយមែនកូនម៉ាក់ម៉ាក់អើយអូខ្ញុំចង់បានកូនរបស់ឯងនេះកូននឹងម៉ាក់ថៃអូយអូកុំកូននឹងម៉ាក់ថៃអូធូនណាស់និយាយមិនកុំកុំហេតុអីបានធូនធូនឡើយណាអូមកនេះអូកុំសួរខ្ញុំម៉ាក់គួយធូនណាស់ណាម្ចាស់ទឹកអប់ brand នេះអូហេឡូម្ចាស់ទឹកអប់ brand ណ៎ម្ចាស់ទឹកអប់ធ្វើលេលើលេលើហ្នឹងអូម៉ាក់លឹមណាម្ចាស់ទឹកអប់នេះបងអាប៉ែនេះមើលនេះចូលមកកន្លែងមកអាប៉ែអាប៉ែមួយស្គួតមួយគាត់ថាស្គួតមួយពូចចរិតឆ្កែអូណ៎ណាគេណាអូយបងម៉ែរៀនណាក់ទីម៉ានសំដីក៏គ្រូគ្រូខ្លាំងម្លេះមកកូនមកលេងមកអាប៉ែនេះមួយសិនលេងមកខ្ញុំខ្ញុំឈឺងំជប់ជប់ជប់បងកូនទៅចេញតែឆ្ងាយមកនិយាយមកអាប៉ែនេះមួយសិនអាប៉ែមកអីគេនេះស៊ីនដារ៉ាស៊ីនដារ៉ាស៊ីនដារ៉ាគាត់ខមមិនមកដាក់ថាស្គួតមួយពូចចរិតឆ្កែហ្នឹងស្គួតមួយពូចចរិតឆ្កែហ្នឹងចរិតលោកហ្នឹងចរិតលោកឯងហ្នឹងឯងស្គួតមួយឆ្កែនេះចរិតឆ្កែនេះខ្លួនជាមនុស្សប្រុសអាយុឡើង50 60ឆ្នាំមែនទេចេះអក្សរខ្មែរជាងកូនស្រីខ្ញុំទៅទៀតតែប៉ុន្តែចរិតលោកពូឯងដូចឆ្កែចរិតជាងជាងកូនខ្ញុំទីកូនខ្ញុំអក្សរលែលាំលែលាំលែលាំគេស្រឡាញ់តែយើងឯងចរិតឡើងខ្មាត់ទោសបើនិយាយពីវ័យស្វាចង់សក់ស្កូវហើយណាបងខ្ញុំដោតឲ្យបងមើលមួយខមមិនភីននេះបងប្អូនជួយមើលទាំងអស់គ្នានេះមើលមើលគាត់ខមមិនណាបងខ្លួនជាមនុស្សចាស់ណាជាមនុស្សប្រុសមានកូនកើតកូនមានកូនចេះបង្កើតកូនបង្កើតអីគ្រប់ចេះរៀនអក្សរខ្មែររស់នៅលើទឹកដីខ្មែរតែអត់ចេះនិយាយពាក្យណីដែលសំរុំបើយើងអត់ចូលចិត្តគេបើយើងមិនពេញចិត្តគេណាណាណាខមមិនគាត់មិញអូមើលតិចអូមើលតិចទៀតសិនមើលនេះនេះមើលខមមិនសំរុំហ៎ខ្ញុំដាក់ឲ្យមើលបន្តិចបងបងប្អូនចាយចាយឲ្យគាត់ផងណា
chai chai lục pu ai nhá cha hai nè cha hai riêng để dây đây ao kemen cột phong riêng để dây đây kemen cột phong hai chị biết say bà sao để miên côn tiết á thôi côn cột dương vinh phong bà khơi giặt bột dương mọt mặt tô mọt đôi chai chẳng nè nè thơm ai kê cho mau kê nỉ dây lên kê lên kê cặp hai gọi bông bông soi sờ bài tại dương cho mau nọ còn tao không phải dùng đập bằng bảy chén em dương sẽ đi cái thằng cuốn mà pui chờ đặt chai hay dương nọ xua thả dương nọ mọt dương nọ mạch đây chờ đặt dương nọ vây dương nọ xăm ham mòn giấy biển chăng chăng á nè hay cho bà dương mình pinh chặt dương mình cho mơ dương mình cho chặt hang cặp hai dương cùng cho mơ nẹt cặp hai chờ mơ nẹt cái chê khnì á chờ đặt mọt ắt chai đôi pu nè pu từ mơ nẹt cái chê khnì từ mơ nẹt cái chlu khnì công mà mơ cái nẹt cặp hai vô lễ bà dương mình cho chặt mơ nẹt cái cặp hai dương cho mình cho chặt mơ ca sau sờ bài dương cùng cho mơ cái vô lễ hay bà tha côn khmer nhưng mà ắt ắt thai vây dương chưa mà nữ chắc xong tao mà ao rum chưa ao rum côn nhom thêm hay bơm mình bánh chắc dương thử riêng nỉ dây phía xa đây ao xong chưa mà nữ chắc đây luôn nó lực đây không mày mà nữ chắc đây trên nỉ dây phía xa ao rum không mày không mua nhá còn anh cầm lên chân ở xong mê ý á cầm lên trên cho dương dây ao xong rum đạ máu đi là không mày chân ấy không mày bị ở cửa pu tao với nhá nè nè anh ấy nhom tới hai lục pu á nhớ bà dương cho chặt mơ kia vay kia cắp chặt kia kia thơ ấy kia nọ tầm mơ nẹp xe công cho mơ nọc phèn nhòm sắp ná ta lê em lọc luôn anh chênh bị phèn nhóm á nhóm anh lọc bu chào ấy bà anh lọc nhóm chào nhớ hả em lọc nhóm chào em lọc nhóm chào á nhóm anh em lọc bà anh cho bà anh nhạc sọp nhóm bà anh nhạc sọp nhóm bà anh thử em lọc nhóm chào công cho mơ ấy cho vậy đai mơ rương cặp plain rồi không ai ấy đai mơ rương không ai rương con nó cho kê tặng ăn khi nó sợ chuột tặng bụi mến phòng là cô chưa đọc bè nè chuột khi ăn chuột đê y mà nữ cha hay mà nữ cha che thì sao che ban đây mà từ điên từ sâu đó trong mặt bị phốp lốp nó nè kì lên cặp plain nhá sợ chuột tặng ăn ấy ăn bò chở sập đấy.